សួស្តីអ្នកទាំងអស់គ្នាមកកានឆានែលយើងទៀតហើយថ្ងៃនេះយើងមកលេងហ្គេមញ៉ាក់អ្នកទាំងអស់គ្នាទៅសក់មេ Wi-Fi បើមិនខ្ញុំលេង Mobile អ្នកទាំងអស់គ្នាតើពួកយើងចូលលេងទាំងអស់គ្នាខ្ញុំលេងយកគ្នាអ្នកទាំងអស់គ្នាពួកពួកនឹងមកលឺលឺណាឃើញអត់បុកទៅខ្លាំងអីពួកនឹងបុកមួយអស់ងាប់មួយបុកស៊ីបុកញូសំឡាងគេអត់ទៅអើយអូលេងតែខ្លាំងណាស់មិនថាភាពថាលេងធាវហើយលឺណាស់នេះឡើយណាស់សុំតែអ្នកគ្នាមាញ់វាអញ្ចឹងណាប្អូនខ្ញុំវាមកលេងអមវិញទៅមកឆៅឆៅហូតដឹងតាមរីលវល់វិញអូខេខ្ញុំនឹងលេងជីតូលេងបុកយកឈាមហ្នឹងមួយទូស៊ីបានបាច់គ្នាអ្នកទាំងអស់គ្នាយ៉ាបុកមួយបុកមួយសាញុំបុកនៅកុំអីអត់មានយឺទេបាន10ខែខាប់ស្រីទីតាទីតាទីតាអឺបាក់លេងតិចអីគេអីគេអីគេញោមយកឃើញតួបានបុកមួយឆ្លើយពេកយ៉ាអ្នកទាំងអស់គ្នាចុចលេខ2ក៏យកដែរចង់លេខ5ចុចលេខ2ក៏ញ៉ាំយកដែរចូលលេងម្ដងទៀតខ្ញុំមកលេងកាក់ខ្ញុំមាន7000អូខេខ្ញុំនឹងលេខហើយបានមកមើលខ្ញុំមិនថតវីដេអូនឹងទៀតទេWhat the fuck? ចុចលេខ4ពីទៀតអាយុលលេងទៀតអ្នកលេងអត់ខៀលI'm
our carrots tonight. So. No! What the fuck? What are you doing there? Hey, I'm trying to beat the die. Okay, not all clear. สำหรับการโฆษณาเราบอกเฟซโอ้ยยังซึ้งยอมบายบายจากออกเนียจบทีนี้ง่าย